ទស្សនិកជនជាទីមេត្រីនាយកប្រតិបត្តិ CEO របស់ក្រុមហ៊ុនផលិតយន្តហោះអាមេរិក Boeing ត្រូវបានសម្រេចឲ្យចាក់ចេញពីតំណែងជាផ្លូវការជាមួយនឹងទឹកប្រាក់សំណងនិងប្រាក់សោធននិវត្តន៍សរុប62,000,000ដុល្លារអាមេរិកខណៈដែលបញ្ហាធំធំនឹងត្រូវធ្លាក់ទៅលើ CEO ថ្មីជាអ្នកដោះស្រាយអតីតនាយកប្រតិបត្តិឬ CEO របស់ក្រុមហ៊ុនផលិតយន្តហោះអាមេរិក Boeing លោក Dennis Muilenburg ដែលត្រូវបានសម្រេចឲ្យចុះចេញពីតំណែងរួចទៅហើយកំពុងតែរៀបចំចាក់ចេញពីក្រុមហ៊ុនជាផ្លូវការហើយជាមួយនឹងសំណងទឹកប្រាក់សោធននិវត្តន៍សរុប62,000,000ដុល្លារអាមេរិកប៉ុន្តែលោកនឹងមិនទទួលបានប្រាក់បំណាច់ឆ្នាំនោះឡើយនេះបន្តការចេញផ្សាយដោយសារព័ត៌មាន CNA នៅល្ងាចថ្ងៃសៅរ៍ទី11ខែមករាឆ្នាំ2020លោក Dennis Muilenburg ត្រូវបានទម្លាក់ចេញពីតំណែងកាលពីខែធ្នូឆ្នាំ2019កន្លងទៅថ្មីៗនេះប៉ុណ្ណោះបន្ទាប់ពីលោកមិនអាចរកមូលហេតុពិតប្រាកដដែលបានបង្កឲ្យយន្តហោះ model ថ្មី Boeing 737 Max ចំនួន2គ្រឿងធ្លាក់នៅប្រទេសឥណ្ឌូនេស៊ីកាលពីឆ្នាំ2018និងនៅអេត িও ពីកាលពីឆ្នាំ2019ខណៈយន្តហោះប្រភេទនេះត្រូវបានផ្អាកដំណើរការទូទាំងពិភពលោកជិត1ឆ្នាំមកហើយគួរបញ្ជាក់ថាក្រុមហ៊ុនផលិតយន្តហោះធំបំផុតលើលោក Boeing នៅតែកំពុងស្ថិតក្នុងបញ្ហាធំដែលខណៈការបញ្ជាទិញយន្តហោះ737 Max ត្រូវបានផ្អាកទាំងស្រុងដោយរងចាំតផលចុងក្រោយនៃការស៊ើបអង្កេតរកមូលហេតុធ្លាក់ទាំងពីរលើកចេញជាផ្លូវការសិនទើបការសម្រេចផ្សេងផ្សេងទៀតដូចជាការដាក់យន្តហោះប្រភេទនេះដំណើរការឡើងវិញនៅទូទាំងពិភពលោកអាចកាត់គូវិញបានបច្ចុប្បន្ន CEO ថ្មីរបស់ Boeing គឺលោក David Calhoun កំពុងទទួលបន្ទុកដ៏ធំធេងនេះ